សូមជម្រាបសួរបងប្អូនប្រិយមិត្តដែលនិយមតាមដានស្ដាប់ព័ត៌មានតាមបណ្ដាសង្គមYouTube ទាំងអស់គ្នាថ្ងៃនេះអត្តបទព័ត៌មានពីឆានែលនេះខ្ញុំបាននាំមករំប្រិយមិត្តមកជួបជាមួយនឹងព័ត៌មានថ្មីថ្មីប្រចាំថ្ងៃកាន់តែក្តៅឱកាសអត់ធ្មត់មកដល់ណាសម្រាប់បង្ហាញមុខអ្នកជំពាក់បំណុលម្នាក់ម្នាក់សុទ្ធតែហាយសូដើម្បីឲ្យដឹងកាន់តែច្បាស់អំពីរឿងរ៉ាវតាក់ទងទៅនឹងលោកម៉ាដូណាត្រូវមានការឈឺចាប់យ៉ាង
ដែលបានចូលរួមចំណែកក្នុងការផ្សព្វផ្សាយសូទែម្ដងសូមប្រិយមិត្តជួយចុចសាប់ស្ក្រាប់និងឡាយដើម្បីទទួលបានព័ត៌មានមួយនេះកាន់តែលម្អិតបន្ថែមពីឆានែលយើងខ្ញុំកន្លងមកនេះមហាជនអ្នកគាំទ្រជាច្រើនមានការភ្ញាក់ផ្អើលមកហើយក្រោយពីលោកម៉ាដូណាបានត្រហូលយំទឹកភ្នែកស្រស់ស្រាក់នៅក្នុងកម្មវិធីជជែកកម្សាន្តស្រីហ្វាន់ពីរឿងលោកកំពុងវ៉នកបំណុលតុងទីនរហូតដល់ទៅ 50,000 ដុល្លារសហរដ្ឋអាមេរិកឯណោះកាលនោះលោកម៉ាដូណាបានទម្លាយឲ្យដឹងបន្ថែមទៀតថាមូលហេតុដែលលោកផងខ្លួនដល់ថ្នាក់ជំពាក់បំណុលលើសពីសមត្ថភាពដែលខ្លួនអាចសងរួចនេះគឺមកពីលោកវិវត្តខ្លួនពីកូនតុងទីនខ្លាចទៅជាមេតុងទីនហើយមកពីការទុកចិត្តកូនតុងទីនដែលសុតសឹងតែជាមិត្តស្និទ្ធស្នាលមានខ្លះទៀត ចាមានងារជាឯកឧត្តមលោកជំទាវនិងខ្លះទៀតក៏ជាអ្នកសិល្បៈឈ្មោះល្បីល្បីគិតថាគេមិនបោកតែចង់ក្រោយបែរជានាំគ្នារត់ចោលអស់ក្រោយជួបបញ្ហាកូនតុងទីនបោកមួយក្តារនេះហើយលោកម៉ាដូណារៀបរាប់ទាំងអ៊ុលដើមកនិយាយមិនចង់ចេញថាដោយលោកបានលើកឡើងលោកបានយកដីទៅបញ្ចាំលោកលក់ខុនដូលក់ឡាននិងលក់ទ្រព្យសម្បត្តិផ្សេងៗទៀតរបស់លោក ដើម្បីសងបំណុលតុងទីនទាំងដើមទាំងកាតែយ៉ាងណានៅតែមិនគ្រប់ឡើយដោយលោកអះអាងថានៅសល់ជាង30ម៉ឺនដុល្លារទៀតឯណោះយ៉ាងណាក្រោយទម្លាយពីស្ថានភាពបំណុលនឹងការតស៊ូខិតខំប្រឹងប្រែងសងគេដោយខ្លួនឯងនោះស្រាប់តែថ្មីៗនេះលោកម៉ាដូណាហាក់អស់ការអត់ធ្មត់យ៉ាងខ្លាំងរហូតធ្វើឲ្យលោកចាប់ផ្ដើមដាច់ចិត្តទម្លាយមុខអ្នកពាក់ព័ន្ធលុយធ្វើឲ្យលោក វ៉នកោរឿងបំណុលនេះម្ដងម្នាក់មកម្ដងម្នាក់នៅលើគណនី Facebook របស់លោកបន្ថែមពីលើនេះលោកម៉ាដូណាក៏បានបញ្ចេញអារម្មណ៍ពិតរបស់លោកតាមរយៈ comment ឆ្លើយតបទៅកាន់មហាជននៅលើការផុសរបស់លោកផងដែរថាខ្ញុំចេញលុយសងតុងទីនចំនួនពួកនឹងឡើងចង់ឈួតហើយបងប្អូនទ្រាំមិនបានទៀតទេក្រោយពីឃើញការ ទំលាយមុខមាត់នោះហើយក៏មានមហាជនជាច្រើនចូលទៅចែករំលែកនិងសង្ឃឹមថាលោកម៉ាដូណានឹងទទួលបានដំណោះស្រាយពីកូនបំណុលទាំងអស់នោះជាមិនខាន។លោកម៉ាដូណាបានផុសចាដើម្បីឲ្យម្ចាស់បំណុលក៏ដូចជាកូនបំណុលបានឃើញលោកបានចូលទៅខមមិនចាក្នុងការផុសរូបទាំងអស់នោះមានចំនួនទឹកប្រាក់រហូតដល់ទៅ 25,600 ដុល្លារមានចំនួន11,428 ដុល្លារព្រមទាំងលោកបានបញ្ជាក់ទៀតថាថ្ងៃស្អែកអ្នកណាបន្តបានន័យថាលោកនឹងបញ្ចេញឈ្មោះនឹងចាអត្តសញ្ញាណអ្នកដែលជំពាក់លុយលោកហើយមិនព្រមចូលខ្លួនដោះស្រាយមិនព្រមសងជារឿយៗនៅក្នុងបណ្ដាញសង្គម Facebook របស់លោកដើម្បីឲ្យគេបានដឹងថាអ្នកទាំងអស់នោះគឺជាអ្នកមានឈ្មោះល្បីល្បី ខ្លះមានងារជាជំទាវអុកញ៉ានិងមានបើកហាងពេជ្រឬជាអ្នកចាធំដុំអ្នកសិល្បៈល្បីល្បីក៏មានដែរចានេះឆ្នាំតបព័ត៌មានតេតតងទៅនឹងរឿងនេះគឺមានតែប៉ុណ្ណឹងឆានែលយើងខ្ញុំសូមអរគុណនិងសូមគោរពលា